សួស្តីអ្នកទាំងអស់គ្នាបាទស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទជាបន្តទៀតក្នុងវីដេអូនេះគឺអត់មានអីច្រើនទេប៉ុន្តែគាត់ថាខ្ញុំចង់បង្ហាញនូវកន្លឹះដល់បងប្អូនមួយចំនួនបន្តិចដែលចង់ដឹងតកតងទៅនឹងអាយុកាលនៃ account របស់យើងដែលយើងបានបង្កើតហ្នឹងតើតាំងពីថ្ងៃណាខែណាឆ្នាំណាអញ្ចឹងណាហើយ page របស់យើងដែលប្រកាសបង្កើតហ្នឹងគឺតាំងពីថ្ងៃណាខែណាឆ្នាំណាដោយសារតែពេលខ្លះពេលដែលយើងបង្កើត page បង្កើត account យើងចេះតែបង្កើតទៅអត់ដឹងថាយើងអត់បាន note ទុកទេថាថ្ងៃនេះយើងបង្កើត page នេះថ្ងៃនេះយើងបង្កើត page នោះអញ្ចឹងណាអញ្ចឹងជួនកាលយើងអត់ដឹងថា page របស់យើងអាចគ្រប់អាយុនៃការរលុយបាននៅអញ្ចឹងណាជួនកាលpage ខ្លះយើងបង្កើតទៅបានមួយអាទិត្យទេយើងចាប់ដើមបុករលុយអីណាយើងចាប់ដើមធ្វើអីផ្សេងផ្សេងហ្នឹងទៅធ្វើឲ្យ page របស់យើងមានបញ្ហាអញ្ចឹងធ្វើឲ្យយើងពិបាកក្នុងការរៀនស្ទះការងារមួយចំនួនឬក៏ប៉ះពាល់ទៅនឹងការងារដែលយើងចង់ធ្វើការជាមួយអញ្ចឹងណាព្រោះជាទូទៅយើងដឹងស្រាប់ហើយគោលការណ៍របស់ page គឺមានអាយុកាលចាប់ពីមួយខែឡើងទៅទើបអាចយើងរលុយជាមួយនឹងពេចនឹងបានអញ្ចឹងណាហ្នឹងហើយអញ្ចឹងឥឡូវយើងកុំបាច់វែងឆ្ងាយច្រើនឥឡូវយើងទៅមើលតើយើងទៅមើលអាយុពេចរបស់យើងទៅមើលអាយុ profile account របស់យើងតើយើងទៅមើលកន្លែងណាអូខេឥឡូវអ្នកទាំងអស់គ្នាចូលនៅក្នុង Facebook របស់អ្នកទាំងអស់គ្នាមកបន្តមកអ្នកទាំងអស់គ្នាចូលកន្លែង account ហ្នឹងមកបន្តមកអ្នកទាំងអស់គ្នាយកពាក្យថា setting and privacy នេះមកហើយខ្ញុំព្យាយាមបង្ហាញអ្នកទាំងអស់គ្នាជាមួយ computer ងាយស្រួលជាងងាយស្រួលដែលមានឆ្លាស់ឬក៏ទលំទលាយតែប៉ុតនៅក្នុងទូរស័ព្ទដៃក៏ដូចតែគ្នាដែរទេហ្នឹងហើយតើមកអ្នកទាំងអស់គ្នាយកពាក្យ setting មកយករងចាំតិចមកដោយសារអ៊ីនធឺណិត slow ដែរអ្នកទាំងអស់គ្នាតើមកអ្នកទាំងអស់គ្នាយកពាក្យថា privacy មកតើមកអ្នកទាំងអស់គ្នាយកពាក្យថាយក Facebook information ហ្នឹងហើយដោយសារមានការ update រហូតហ្នឹងហើយupdate ច្រើនមែនទែនតទៅនឹង Facebook ហ្នឹងហ្នឹងហើយអញ្ចឹងវាចូលច្រើនតងតិចអ្នកទាំងអស់គ្នាណាតើមកអ្នកទាំងអស់គ្នានៅខាងលើគេនេះ access profile information ហ្នឹងកន្លែងខាងលើគេបន្តខាងលើគេហ្នឹងយើងអ្នកទាំងអស់គ្នាយកពាក្យថា view មកអូខេអញ្ចឹងពេលដែលយើងចូលមកដល់ត្រង់ចំណុចនេះហើយយើងអ្នកទាំងអស់គ្នា scroll ចូលមកក្រោមមកយើងអ្នកទាំងអស់គ្នាមើលកន្លែងនេះកន្លែងរូបសភើនេះកន្លែង personal information ហ្នឹងចុចកន្លែងហ្នឹងមកយើងអ្នកទាំងអស់គ្នានឹងឃើញណាយក account creation date ណាយើង account របស់ខ្ញុំគឺខ្ញុំបង្កើតតាំងពីថ្ងៃទី8ខែ12ឆ្នាំ2009អញ្ចឹងណាគេនិយាយបញ្ហាហ្នឹងអញ្ចឹងបើសិនបើយើងទៅមើល page គឺយើងចូលដូចគ្នាអញ្ចឹងមកហ្នឹងហើយយើងចូលមើល page របស់យើងឧទាហរណ៍យើងចង់បានយើងចង់មើល page ណាមួយឧទាហរណ៍ថា not fashion នេះអូខេយើងខ្ញុំ switch មកអូខេគេនិយាយអញ្ចឹងខ្ញុំបង្កើត page ហ្នឹងតាំងថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2016ឃើញទេអញ្ចឹងកន្លែងនេះគឺងាយស្រួលសម្រាប់បងប្អូនទាំងអស់គ្នាកុំអោយដូចខ្ញុំបញ្ជាក់ខាងដើមខ្ញុំកុំអោយមានការភ័ន្តច្រឡំឬក៏ដែលយើងអត់បានណូតនៅថ្ងៃខែដែលយើងបង្កើត page ណាហ្នឹងហើយអញ្ចឹងយើងអាចចូលមកកន្លែងហ្នឹងទៅហ្នឹងក៏កលឹះថ្មីដែរទេសម្រាប់បង្ហាញបងប្អូនទាំងគ្នាបើតើក៏តាពេលខ្លះក៏សំខាន់ដែរកុំអោយយើងចេះតែធ្វើ page ធ្វើហើយវាតើអត់ភ័យឲ្យគ្រប់កលការហ្នឹងហើយយើងធ្វើមិនក៏ដោយក៏វាអឺដែរវាមានបញ្ហាដែរអញ្ចឹងអ្នកទាំងអស់គ្នាមើលកន្លែងហ្នឹងទៅដើម្បីជាជំរើសដ៏ល្អណាកុំឲ្យវាស្ដាយក្រោយហ្នឹងហើយអញ្ចឹងបើសិនបើអ្នកទាំងអស់គ្នាចង់បានចង់មើលភ័យណាទៀតអ្នកទាំងអស់គ្នាចុចឡើងហ្នឹងទៅមើលទៅអូខេគេខ្ញុំបង្កើតក្នុងឆ្នាំ2020ភ័យមួយនេះហ្នឹងហើយថ្ងៃទី17ខែមេ2020អញ្ចឹងវាយូរឆ្នាំដែរចូល2ឆ្នាំដែរហើយ page របស់ខ្ញុំហ្នឹងហ្នឹងហើយចូលក្បាល3ឆ្នាំអីអញ្ចឹងហ៎2023ហ្នឹងហើយអញ្ចឹង page របស់ខ្ញុំគឺបើកើតយូរយូរចាស់ចាស់វស្សាមែនទែន page របស់ខ្ញុំទាំងអស់ហ្នឹងហ្នឹងហើយខ្ញុំអត់មានច្រើន page ទេខ្ញុំមានតែប៉ុណ្្នឹងទេហើយក៏តែបើតា page ផ្សេង account ផ្សេងគឺខ្ញុំមានតែគាត់ថា page ដែលក្នុង account personal របស់ខ្ញុំ account ដែលជាផ្លូវការរបស់ខ្ញុំខ្ញុំមានតែ page តែប៉ុណ្្នឹងទេហ្នឹងហើយអត់មានខ្ញុំមានភ័យតែប៉ុណ្្នឹងទេតែសម្រាប់ account ដែលខ្ញុំបុកអីផ្សេងផ្សេងអាហ្នឹងខ្ញុំមាន account ផ្សេងទៀតហ្នឹងហើយអញ្ចឹងណាអត់លោកឡំគ្នាទេអ្នកនរគ្នា account ដែលយើងរលុយភ័យដែលយើងរលុយយើងរៀបចំឲ្យស្អាតព្រោះយើងមាន admin សុខគេណាអញ្ចឹងយើងរៀបចំឲ្យបានស្អាតណាកុំឲ្យវាចាប់នេះចាប់នោះទៅធ្វើឲ្យដាច់ account របស់យើងហ្នឹងហើយអញ្ចឹងខ្ញុំមានប៉ុណ្្នឹងទេសម្រាប់បង្ហាញអ្នកទាំងអស់គ្នាកលឹះនៃការមើលអាយុភ័យដើម្បីយើងងាយស្រួលរលុយកុំឲ្យខូចភ័យអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយ